10 ណាចឹងមកឲ្យស្រួលមើលចាំចឹងស្រួលមើលមកមកតែមិនចង់ឃើញយូឥឡូវបានជួបហើយនេះអរជំរាបសួរអង្គមានមួយសិនណាអង្គកាន់សាប់អីកូនណាអរជំរាបសួរមួយសិនណាអង្គកាន់សាប់អីអូទៅណាវិញជានេះជីឡានដល់លេងតិចជួងកូនដល់លេងណាកូនស្រីកូនស្រីទៅលេងឲ្យគេទៅមួយពូគាត់បាត់ហើយទៅភ្នំតមៅគាត់ទៅវត្តក្បែរក្បែរហ្នឹងដល់វិញគាត់ចូលលេងនៅភ្នំតមៅបាទទៅណាជីដល់លេងជីដល់លេងយកណែអំពុមីងកូនអំពុមីងអំអំតាំងឯងកូនណាអំអំជំរាបសួរអំពុមីងមួយសិនណាឆ្លាតណាស់ជុំអំមីងសាច់វិញឥឡូវអំសាយតែអំពុមីងសិនបានឥឡូវអំមើលនោះឥឡូវទៅមកជួយដាក់អំពុមីងមួយទៅមកជួយមួយណាមកជួយមកណាទៅមកជួយមួយគាត់នឹងអំពុមីងខំខំមើលមកអូនណាកូនមកកូនឃើញអ៊ីម៉ៃទីនោះព្រោះឥឡូវកូនសាក់មើលទូរស័ព្ទបបាមើលសាក់មើលទូរស័ព្ទបបាមើលអាប់ឡាយណាហើយមានឡាយដេញអីឡាយខ្ញុំដេញឡាយដល់ក្នុងបន្ទប់ខ្ញុំសុខចិត្តអត់មកសាខេលីបងជាខេលីទៅភ្នំតម៉ៅមួយបងលៀងមួយពូម៉ៅទៅមួយពូម៉ៅបាត់ហើយគាត់ទៅវត្តក្បែរហ្នឹងដល់ពេលហ្នឹងគាត់មកវិញគាត់ចូលលេងភ្នំតម៉ៅដល់ពេលហ្នឹងគាត់អត់បានទៅជាមួយខ្ញុំបងបងប្អូនអ៊ំអ៊ំណាចង់ឃើញយុឡាយមួយប៉ាប៉ាដល់ឃើញអាឡាយជួបមើលតុក្កតាអូទុំមួយអូប៉ាប៉ាដកចេញអត់ទេប៉ាប៉ាឡាយឡាយតាប៉ាឥឡូវអូនមើលសាប់ឥឡូវអូនមើលសាប់ទៅក៏ប៉ាប៉ាឡាយតាប៉ាឯងខ្ញុំអូនប្រាប់កូននេះបណ្ដាយមើលឡាននេះបាក់ចេញស្ដាប់អូននិយាយសិនស្ដាប់អូននិយាយសិនអូមិនឃើញអត់ឃើញយូរណាបណ្ដាយមើលឡាននេះច្រើនណាស់អូនថាតិចឯអូនថាឥឡូវអូនចង់មើលមួយណានេះអូនបើកចេះឲ្យណាស្ដាប់អត់ចូលចិត្តឡាយគាត់ឃើញឡាយមិនក៏លើឃើញមិនទៀតដកចេញអូមកអូនដាក់ឲ្យកូនមកអូឡានច្រើនណាស់យូអូនេះគ្នាអូអូនចង់តិចមួយណាប្រាប់អូនមើលតិចមួយណាអត់ទេបបបបប៉ាប៉ាមានចិញ្ចក់បបប៉ាមានចិញ្ចក់នៅក្នុងហ្នឹងតែហ៊ានបកចេញចិញ្ចក់មកបងអូនអត់អីទេនេះបងអូនអត់មានចិញ្ចក់ទេបងយូអអឡានយូស្អាតទៅនេះគ្នាអញ្ចឹងណាហើយបបប៉ាមានចិញ្ចក់ហ្នឹងចិញ្ចក់នៅក្នុងហ្នឹងនេះបងយូបានលយនេះអត់បងអូនលយណានេះបងណាក់ពូតាបានថតបបប៉ាប៉ាពូតាកុំថតអូនឡានលីចឹងហ៎អូគុំឡានព្រោះអីនេះយូឡានព្រោះអីនេះឡានដាច់ហ៎អូហើយឆោនអត់បាននេះមកមើលអត់ដែរណាមកជួយរត់ឡាននេះគេណាឡាននេះគេមកបាសួរឡាននេះគេឡានខំឡាននេះគេឡានប៉យឡានខំឡានខំពួកអីឡានខំឡានខំពួកអីឡានខំប៉ហមមូស្គាល់ទៀតឡានខំពួកហមអ
ក៏មែនតើយំអឺបាយទៀតកុំកូនបងប៉ាប៉ាមានចិញ្ចក់ទេនេះនេះបងអូនបានល្អមើលបងអូនមានឡានប្រុកពីម៉ោងទៀតហ្នឹងហើយកុំមើលទីដាក់ទូរស័ព្ទប៉ាប៉ាមិនដាក់ទេទូរស័ព្ទប៉ាប៉ាមានចិញ្ចក់តើទូរស័ព្ទប៉ាប៉ាមានចិញ្ចក់ក្នុងដែរចេះលេខ1ហ្នឹងហើយឡានអូនបានលុយឡានមកឈីម៉ោងនេះគាត់ធំធំទៀតហ្នឹងអូឡានលុកឈីម៉ោងឡានក្រុងឡានដឹកសំរាមអូឈរស្អាតមែនឡានយកឈរមែនហើយទូរស័ព្ទប៉ាប៉ាមានចិញ្ចក់នៅក្នុងហ្នឹងឡានដឹកសំរាមឡានដឹកសំរាមហើយឡានក្រុងឡានក្រុងហើយឡានកឡុកឈីម៉ោងឡានកឡុកឈីម៉ោងហើយឡានធំខ្លាំងខ្លាំងរត់ទៅបាត់ឈុតមួយចាំមែនកូនអូកុំមកបបមានចិញ្ចក់ចាំទៅក្រោយបបតិចជើងតិចជើងចាក់មកចឹងយើងនិយាយមកបកគុណមិនបានបានស្អាតនេះអូបងអូនស្អាតហ្នឹងឃើញហ៎ឡានពណ៌ឆ្លើយពណ៌លឿងបើទូសັບបបមានចិញ្ចក់ក្នុងហ្នឹងយើងក៏មើលយើងមើលបងអូនហ្នឹងបងអូនស្អាតចេះចេះខ្លាំងណាស់បងអើយចេះអូស្អាតហ្នឹងនេះបងអូននេះបងទៅយកបងអូនលុយមិនឯងកូនឆ្នាំអីណោមិញមិញសួរថាអូនប្រយុទ្ធឆ្នាំអីអូនកើតឆ្នាំអីប្រាប់អំពុះមិញមួយសិនណាអូនឆ្នាំអីកូនអូនទិញក្រែមផ្សេងអូនញ៉ាំអូនកើតឆ្នាំអីយុកអូនកើតឆ្នាំអីកូនប្រាប់អំពុះយុកអូនកើតយុកកើតឆ្នាំអីកូនយុកកើតឆ្នាំអីកូនអូនឆ្នាំខាអូយុកឆ្នាំខ្លាយុកឆ្នាំខ្លាហើយថ្ងៃប្រាប់អំពុះមិញហ្នឹងថ្ងៃយោថ្ងៃអីកូនបាត់ថ្ងៃអីអូនកើតថ្ងៃអីអូនជក់មើលតុក្កតាដល់ពេលចឹងអត់អូនកើតថ្ងៃមួយអូនកើតថ្ងៃអីអូនប្រាប់មួយមើលបងប្អូនចេះណាអរគុណច្រើនថ្ងៃថ្ងៃអត់មានអត់មានណាចេះខ្ញុំតាមថាបានមុនគុណអូនលើយូកាថ្ងៃថ្ងៃអីអូនថ្ងៃអីអត់ថ្ងៃអីអូនថ្ងៃអីយកអង្គតុក្កតាអូនតិចតើអង្គចាក់អង្គមីងថ្ងៃតិចតិចតុក្កតាថាបានមុនយូឡានដឹកសំរាមនេះកូននេះឡានដឹកសំរាមតុក្កតាប្រាប់នេះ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 ក្រាំតុក្កតាប្រាប់នៅក្រាំនេះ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 ឡាននេះនេះមើលនេះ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 ឡានសម្រាប់មែនទេណាអត់មើលទូសម្អត់ចង់ឲ្យមើលរសាអញ្ចឹងកាអឺឃើញតុក្កតាអឺអឺតុក្កតាផងឯងជួយអីឃើញតុក្កតាឡាប៊ូប៊ូឡាប៊ូប៊ូយូយូកាត់ឆ្នាំអើកាត់ថ្ងៃយីគេអូនថ្ងៃអីថ្ងៃច័ន្ទអូថ្ងៃច័ន្ទកាយមែនថ្ងៃច័ន្ទឆ្នាំតុក្កាតុក្កាណាំអូអូខ្លាចខ្លានេះអាឡាហូបអីគេអូនពូកេណាពូកេណាអីបាទអូនតេនតណាអូនតេនទៅលេងនៅគេភ្នំត្មៅទៅភ្នំត្មៅបាត់ហើយទៅជាមួយពូរបស់គាត់ទៅមួយត្មៅជូនទៅហើយនេះគេងើបពីព្រលឹមទៅវត្តណាកូនឆ្កែងើបតាំងពីព្រលឹមគេទៅវត្តចោយយ៉ាចោយយ៉ាបាទអូគេមករុកគេគឺអត់ដែរហ៎ទៅតាប់សាយលោកឡាននេះ100អូឡានមីអាគេឡាន100នេះអត់មានចាញ់តែបើលើបើបើលើអូនពុំមានស្លាប់ខ្ញុំញ៉ាំទឹកបោះមេមែនមែនបាទទឹកញ៉ាំទៅអត់ឃើញតែនទៅព្រមត្មៅបាត់ហើយបងបងសុំពីដៃមកហើយអមអមអស្ចារ្យអស់បងប្អូនមើលមកបបបកណ្ណហើយមិញមកបងគេឃើញគេឃើញរូបគេនេះមកបបមកបបហើយអត់មានមួយគេអស់មកគេឃើញរូបគេហើយគេរំតើរំមកចិត្តណាតើរំមកដល់គាត់បងបងតាក់មក
រំហើយរំហើយធ្វើមកព្រួយដល់អង្គពុកមិញមួយទៀតខ្ញុំតាន់ខ្ញុំតាន់ទៅមកព្រួយណាឡានក្រុងពួកអីកំបោបោសអបោសតាមមើលសិនបោសបានបោះឆោតាមបោះយោហ្នឹងបងអូនមិននឹងនិយាយអឹមមើលសិនបងអីអឹមមើលបាត់មិនអូននិយាយឬនៅតែចឹងមិនអត់យោឯងគាត់ទៅព្រឹកមិញគាត់ទៅវត្តទៅបាញ់ស្វាចាំប៉ាប៉ាគាត់តែចាក់មកចាំប៉ាប៉ាដូរឲ្យបងលុយមិនយកព្រឹកមិញគាត់ទៅវត្តនៅម្ដុំនៅគេតកែវតាមយោអត់ទេកូនជីចាក់នៅក្នុងនឹងច្រើនណាស់អឺល្មោដឹកនេះល្មោដឹកអេចាយហ៎ខ្ញុំរស់រឿងល្មោដឹកអេចាយទៅដល់ភ្លើងអីចាដល់ចាយហ្នឹងល្មោដឹកអេចាយដល់ភ្លើងកន្លែងភ្លើងអីខ្ញុំអត់ស្គាល់ទេអ្នកដឹងថាភ្លើងអីភ្លើងអីទេភ្លើងជំជាភ្លើងជំជាអត់ទេគេថាគេជំជានេះអូអីអត់ដូចដុំអីដុំអីដុំអីអាគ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 ីពីអីមានមីអាគីអាគីឈោះអាគីឈោះអឺមានមីអាគីឈោះអូអាគីឈោះអាគីឈោះណាលោកណែបាបាបាទហេបាចំជាតើទៅចំយកតើដំឆេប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 ដល់ដំអីបាត់ចំរៀងថាដូចដំអីអុយអុយអុយអាអំអំទៅតាអំអំទៅអំអំអំចុចឲ្យអូនឲ្យច្បាស់វិញនេះវាទៅទៅចេះអំអំចុចចេះមកឲ្យច្បាស់វិញណានេះចេះស្គាល់គ្រប់បែបគ្រប់យ៉ាងហើយឥឡូវតើអូនច្បាស់វិញឃើញទេនឹងអូនឃើញច្បាស់ហ៎បបាហើយចំយ៉ាតាអូចំយ៉ាតាដំឆេបដំឆេបពីចាក់យកឯងញាក់ដំឆេបដំអត់ចូលទៅដល់ចេញមកអឺយកចេញមកអូហ្នឹងខ្សែតាហ្នឹងអឺឡាប៊ូប៊ូតាហ្នឹងណា ABC នៅឡងទៀតនេះខ្ញុំគិតថា ABC នៅឡងទៀតអូនសម្រួលចេញអូនមើលនោះដូចដុំអត់ដាក់អូនមើលមកដូចដុំអត់ខ្ញុំមិនថាខោទេណាលោកគាត់តែនីលកាពណ៌វាអើអូនទៀតពណ៌លឿងអូនធ្វើដៃចឹងទៀតអូនមកពាក់ពាក់ពណ៌លឿងអូនមកពាក់ពណ៌លឿងហ្នឹងហើយអូនពាក់ពណ៌លឿងនេះកាពណ៌លឿងឲ្យអូនណាហើយអូនចាក់បន្តាទៀតអត់ចេះរាំទេមិនដឹងតែតាំងអត់ចេះរាំមែនតាមិនដឹងតែយល់ចេះរាំមែនតាអឺគេសើចមែនមកអីញ៉ាំអត់ដល់ញ៉ាំណាមែនផងអាយ៉ាអាយ៉ាអាយ៉ាទៅណាអូននេះដឹកចេះជីជីជីចង់ទៅលេងនៅអីគេអឺ 7NGអត់ដឹងតើណាបងអត់ដឹងតើណាតែមកដល់កាពេជ្រនេះកាពេជ្រប្រៃមកអត់ស្គាល់កាពេជ្រហ្នឹងអីមក
អើកុយម៉ូតូមិនអង្គុយទេម៉ូតូអូឡានពេទ្យអូកុយណឹងឯងកុយណឹងឯងណឹងឯងចូលមកឯងអូអមមិញអូនដោបាត់ចម្រៀងអត់ដោបាត់ចម្រៀងឯងដាក់អូនហួរមួយប៉ាអត់មើលទៅអីដាក់តឡាអូនដាក់អូនហួរមួយប៉ាណាណាណាពេទ្យពីម៉ៅឡានពេទ្យឯម៉ៅហើយបងអូនប្រាប់ក្មួយប្រាប់ស្ដាប់អេម៉ុកអេម៉ុកអេម៉ុកអស់ខ្លួនឡើងពេទ្យហើយម៉ាក់អូនដាក់ខ្លួនមកអូនហមមកណាម៉ាពីតអូនដាក់អូនហមមកណាពីម៉ាក់អស់ខ្លួនឡើងពេទ្យហងដាក់យុហមមកអូនមួយគេហើយបងអត់ទេក៏អត់មានមួយគេទេចំយៈដំឆែកយំឆែកដំឆែកមកហ្នឹងអមមកញ៉ាំឆែកគាត់គាត់ឯងចុចដែរអឺរបស់គាត់ខំតែមើលទៅតែអូនដាក់អូនហ្នឹងមើលទៅប៉ាអូនដែរណាគាត់ឯងចុចស្អនេះកន្លែងហមអានតង 10k យូអើយនេះហមប៉ណ្ណឹងសតអានតង 10k ទឹកទន្លេទឹកទន្លេណាសុំមើលសាប់អោះដល់កន្លែងលេងហ្នឹងដល់លេងដល់ទឹកឆាប់ថាឈប់លេងឈប់លេងទូរស័ព្ទហ៎ឈប់លេងទូរស័ព្ទអឺតើលេងកន្លែងឆ្លងដល់ទៅមែនទេហ្នឹងហើយចាំមកវិញជីតាមមកជីតាមផ្លូវនេះលឿនអូនមើលទេសភាពអូនមើលទឹកហ្នឹងបងបាយហូបអីមកអត់ទេទូប្រហែលញ៉ាំអីអត់ទៅទូទូគេជេតណាគេជេតទៅតកែវយុកាន់តែខ្ញុំកាន់តែទៅប៉ាអរគុណច្រើនឈប់ណាលោកយាយសួរតើណាចៅយុថាអូនទៅសេវអេនជីអូម៉ូតូគេចតទាំងទឹកកន្លែងហ្នឹងចំណតម៉ូតូថាមកចំណតម៉ូតូម៉ូតូណា
យកគុយលើប៉ប៉ាមែនបាទគុយអាសិនមិនថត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 ទីកាប់នោះអមថតទីកាប់ហើយទៅមកជួយដាក់អមមួយកាត់ប៉ាប៉ាទៅប៉ប៉ាហ្មងថតបានបានមែនឡានជិះមានអីបងអីទឹកទឹកទំលេទឹកទំលេទឹកទំលេយូកណៃម៉ៃបងប្អូននេះតំរេយូអើយនោះនោះខ្ញុំថតមួយសិនមកមកមកអង្គុយនេះគាត់នេះអង្គុយគាត់នេះយូនេះនេះនេះបាត់បាត់ខ្ញុំដាក់គាត់នេះបាត់ខ្ញុំដាក់នេះអូនចាំមើលហ៎នៅអូនហមតាប៉ាហមហមមួយសិនតំតំតំលេយ៉ាហមតំតំលេតំតំតំលេយូថ្ងៃហ្នឹងគេមួយប៉ប៉ាទៅអត់ជួយអត់ជួយមួយគេអស់មួយគេទៅណាពូនេះជីទៅសវេនជីលេងអត់ទេអូនអត់ទេអត់ទេញ៉ាំថាថាអូនអត់ទេញទេបងបងអើយអូនញ៉ាំអត់បានទេអូនញ៉ាំអត់កើតទេតាមអើយគេមិនគេមិនគាត់គេមកគេអូយអូយគេញ៉ឹងគេលប៉ប៉ាចឹងគេលប៉ប៉ាចឹងគេលប៉ប៉ាចូលមកជុកណេចូលបាំងភ្នែកយកប៉ប៉ាបាំងហើយតោះគេហ្មងអឺគេបាំងអឺគេបាំងគេបាំងគេបាំងទឹកទំលេទឹកទឹកទំលេណាអ៊ំអ៊ំមីងមីងអត់ស្គាល់ទឹកទំលេទេប៉ាប់ទៅទៀងទៅណានេះជូនកូនដើរលេងបន្តិចចេះនោះចេះនោះចេះចេះនោះចេះទឹកទំលេទៅទឹកទំលេមីងមីងអ៊ំអ៊ំអត់ស្គាល់ទឹកទន្លេទេចាញ់យុឥឡូវធ្វើមកជួយអ៊ំពុកពីមិញមើលបាទធ្វើមកជួយណាយចេញយកចេញអត់ទេណាចិញ្ចក់នៅហ្នឹងណាអូនទៅបានចិញ្ចក់ខាងដៃអូនយុអូនគាត់មើលកប៉ាល់នោះមើលប៉ប៉ាយកឲ្យមកលើប៉ប៉ាយកឲ្យមើលនោះយុគាត់មើលកប៉ាល់នោះប៉ប៉ាយកឲ្យអត់ទេធ្វើមកជួយមួយសិនណាយុគាត់មើលអីគេនោះមើលកប៉ាល់ហ៎គ្រប់គ្រប់មួយគ្រប់នោះយុគាត់មើលនោះគាត់មើលកប៉ាល់នោះអូនោះទុកមកណាទុកមកទុកមកធំមកធំមកធំធំអូនទុកមកហើយអឺទុកមកហើយអូនជំនួសអូនអូនប្រាប់អង្គុំមីងថាទុកមកនៅណាទុកមកហើយស្ដីគូបាទស្ដីអូនតម្លាហើយអូខោអូនស្អាតមែនម៉ូតលយមែនហើយប្រាប់បិជើងអង្គុំមីងខាងលើកលើកជើងឲ្យអង្គុំមីងមើលម៉ាក់អីគេអូនម៉ាក់នេះម៉ាក់អីមើលបិជើងនេះកាប់កាប់បើជិះអីគេវិញចឹងកាប៊ូអូគេចង់ថាឡាប៊ូប៊ូហ៎ដល់ចឹងចេញអូដល់បើជិះចេញហ្មងបើជិះគេឈ្មោះថាឡាប៊ូប៊ូឡាកាប៊ូបើជិះអូនឈ្មោះឡាប៊ូប៊ូចឹងមែនកូនកាប៊ូចឹងងូឡាកាប៊ូចឹងហ៎ជិះកាប៊ូឡាកាប៊ូចឹងនេះជើងណាគេជើងណាគេនេះខាងអ៊ីវជើងយូចុះនេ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 ះក្បាលណាគេបាយុបាយុចុះនេះច្រមុះណាគេແມ່ນສູ່ທາງພັກວ່າຫນ້າຕົກຫມອງຫນ້າຕົກຫມອງຫນ້າຈິຫນ້າຈັ່ງເດີ້ອູ້ຕົກຫມອງໃຫ້
អូទូកនេះ020លោកណាសក់ឡានសក់អូនណាឆក់ណាឆក់ណាតោះទៅបិទជើងសិនគាត់ទៅបិទជើងប៉ប៉ាទុកឲ្យទុកជើងគាត់អីដែលយុមិនដឹងដែរតែយុមិនចង់ខ្លៅប៉ប៉ាទុកនេះឲ្យទុកហ្នឹងមកទុកហ្នឹងប៉ប៉ាជន់ប្រាំងអាកាសនេះទុកនេះណាគាត់ណាទុកនេះអូទុកក្រោមមកបិទជើងគាត់ឲ្យទុកលើអូទុកក្រោមមកគ្នាទុកក្រោមមកអ្នកដែលផលទាំងអស់វីតាមីនជន់អរមកដូចគ្នាណាស់អំជាអរគុណអរគុណអ៊ំអ៊ំហើយអរគុណអ៊ំអ៊ំអរគុណអ៊ំអ៊ំនេះនេះខ្ញុំប៉ាត់ខ្ញុំប៉ាប៉ាតើណាញ៉ាំញ៉ាំជួយផងណាគាត់មើលលក់គាត់មើលទូតអ្នកណាលោកគាត់មើលទូតយុមើលសាឡាងអ่ะកោះពេជ្រកោះពេជ្រនេះកន្លែងកន្លែងកូនមកដែរតែកូនគេងអត់បានឡើងណាមកប៉ាប៉ាអឺមកប៉ាប៉ាអឺមកប៉ាប៉ាទៀងយូរឡើងប៉ាប៉ាទៀងតើទៀងទៀងអត់មកអ៊ីអ៊ីទៀងតើទៀងអ៊ីអ៊ីឥឡូវប៉ាប៉ាសួរសិនប៉ាប៉ាឈ្មោះគេប៉ាប៉ាឈ្មោះប៉ាគីមគីមអីគីមយូរអត់ដឹងហ៎ប៉ាប៉ាឈ្មោះគីមគីមលឿនលឿនលឿនអ៊ីម៉ៅថាបានមុនលើអើប៉ាប៉ាឈ្មោះគីមគីមអីមកគីមហៀងហៅប៉ាហៅប៉ាអីម៉ៅអូអីម៉ៅកុំណាអូហៅប៉ាហៅប៉ាទៀតយេអាឡូវយេអូយេប៉ាកែម៉ែគេថាខ្ញុំឈ្មោះគីមហៀងហៅប៉ាជាមកញ៉ៃមកមកគីមហៀងវូអូបើកកញ្ចក់មកណាអេគប់គប់គប់ជើងចេញអេគប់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 ពាក់ហ្នឹងគប់ពាក់ទឹកអូនមើលទឹកមើលអូនមើលទឹកមើលច្រើនណាគប់ចេញហើយអាគប់ចេញហើយមកអូនកាន់ឯអូនណាហើយអូនមើលទឹកមើលច្រើនណាអូនកាន់ឯអូនណាគប់ទឹកណាយកឯបោះចោលមិនម៉េចគប់ពាក់បោះចោលឲ្យយូអាគប់គប់មើលមើលមានត្រីឯយូមើលមើលមានត្រីឯមានគាត់មានមិនមានត្រីទេទៅមិនខ្លាអីចង់ទៅអីអឹងទឹកជ្រៅណាទឹកជ្រៅណាទឹកជ្រៅចោលអាកាសទេអឺតែទៅយុធមិនចុះកើតទឹកល្អអូគេខ្លាចគេគេខ្លាចណីគេគេចេះណាស់ពូកូនចេះណាស់ហើយចាស់ទៅមិនទៅអូទៅបងមានមានខាយ៉ាន
ខ្លៃគេទូណាគេប៉ប៉ាខាំណាប៉ប៉ាខាំទូជួណាទៅណាអូនដើរលេងជូនកូនដើរលេងមកជូនកូនដើរលេងគេទៅអត់គេជាប់ទៅអីគេអភ្នំភ្នំតាម៉ៅទៅវិញទៅវិញទៅវិញទៅមកទៅមកអីទឹកទឹកខើណាអូយទឹកច្រើនអត់ទាន់ដូចឆ្លួសយូរទៅណាហ្នឹងយូរដល់លេងទៅទៅមួយទៀតអូទៅទិញទឹកមួយទៀតអូខេបើកឡានហ្មងហ្នឹងលុបគេជិះទៅលុបទៅខាងទៀតទៅអាចនិយាយមកប៉ាណាស់ពូទៅមកប៉ាទៅអើយយកទៅប្លែកអត់ទៅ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 កោណារៀមានកោណារៀយឺយឺម្ដងនិយាយរហូតអូនិយាយរហូតលើទៅវិញអូមកវិញណាព្រៀងក៏ព្រៀងណាព្រៀងណាយីមកអីទៅវិញទៅវិញដូចខ្លួនអត់បានថាដូចខ្លួនបងជាប់បាក់ឡានជាប់ជាប់មកឡានជាប់បាក់ឡានគេមិនចេះឥឡូវទៅឥឡូវក្រៃទឹកបាយក្តៅបាយហ្នឹងក្តៅហ្នឹងក្តៅហ្នឹងក្តៅហ្នឹងបងយកតេនតេនមកលេងផងថ្ងៃនេះថាទៅយកគាត់ទាំង2នាក់ដល់បន្តែតេនតេនទៅវត្តតាំងពីព្រឹកទៅវត្តនៅតកែវហ៎មើលមើលថ្ងៃឆោតហ្នឹងទៅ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 បាទមើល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 សាឡាងដឹកដឹកឡានណាបងនោះយូសាឡាងសាឡាងដឹកដឹកឡានច្រើនណាស់សាឡាងយូដឹកឡានច្រើនណាស់យូមើលមើលច្រើនណាស់អូអូមកណាស់ដឹកដឹកគ្នាណាស់ទៅព្រៀងមកបាត់ព្រៀងមកហើយអបាត់បាត់មកទៅពេញមកព្រៀងមកមកបាត់បាត់បាត់មកបាត់ហ្នឹងបាត់វិញបាត់វិញទៅចាំបាត់មិនមកបាត់ហ្មងបាត់ហ្មងចូលបើអេ
បើកទៀតហ្មងបើកទៅភ្លៀងភ្លៀងភ្លៀងសាច់ចូលខ្ញុំឡើងសង្ហាជាងប៉ាប៉ាទៀតតែយកអរគុណអ៊ំអ៊ំអរគុណអ៊ំអ៊ំមួយមើលកាប៉ាបើកមកបើកហ្មងបើកហ្មងជួយបើកហ្មងមើលបើកហ្មងប៉ាប៉ាដល់ដៃប៉ាប៉ាបើកដៃបើកហ្មងមើលមកមានប្រយ័ត្នអូព្រៀងប៉ាប៉ានេះព្រៀងទៅព្រៀងហ្នឹងនេះខ្លាចទៅព្រៀងហ៎បាត់បាត់អាឡបាត់បាត់ជប់បាល់កណាអូខេបាត់បាត់ជប់បាល់ជប់បាល់ជប់បាល់ខ្លាច់បាត់ខ្លាច់បាត់ហ្នឹងបាត់ឈឹងបាត់ទូមកចូលមកចូលទៅណាប៉ាប៉ាជីដាលេងជីដាលេងដកមកអូដកមកលោកនេះមិនឡាយហ៎យូមកឆ្លាចឹងមកដល់មកដល់បោះចេញមកបោះចេញមកថានឹកនឹកអូនអត់សួរមើលខ្ញុំនឹកអូនអត់នឹកអូននឹកអូនអត់អ៊ំអ៊ំចូលមកអ៊ំអ៊ំអូយឆាញ់មកទៅមកមកបកកណ្ដាលអាយកណ្ដាលយកកណ្ដាលអាយយទីទីកាន់បងប្អូនហើយមកបបដាក់ឲ្យគេដាក់ឲ្យមកបបដាក់ឲ្យដាក់ចេះបានដាក់ទៅបាទធ្វើមត់សួយដាក់អ៊ំពុំមិញមកមើលអូណាមកដាក់មកមើលមុខហើយមើលមុខហើយអ៊ំពុំមិញអ៊ំពុំមិញមើលមុខតាមចិត្តឯណាយីណានេះណាមិនដាក់ចិត្តមកច្រើននេះនេះដាក់មកវិញនេះដាក់បត់ញ៉ៃឲ្យអ៊ំស្ដាប់ទៅវិញដាក់មកតាអូខេតើតើបានបើមកអ៊ំអ៊ំពុំមិញតើលេងអូខេប៉ាប៉ាដកដៃអូខេលើទៅមកជួយមិញសិនណាមករួចមិញសិនអរេរេអរេរេអរេរេអូយអូយលើឆាតកាន់យូកាន់វល់មកអ៊ំពុំមិញងាប់ហើយអូដល់ដល់ប៉ាប៉ានិយាយដែរអូអូនេះប៉ាប៉ាមិនថាប៉ាណានេះវល់មកអ៊ំអ៊ំពុំមិញហ៎ឥឡូវធ្វើលៀនដាក់ដាក់អ៊ំពុំមិញមួយហ៎លៀនដាក់មួយដាក់ដាក់ម៉ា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 ថាយុសង្ហាអត់សួរអ៊ំពុំមិញមើលហេខ្ញុំភ្លេចអានោះនោះនោះភ្នាក់គេនេះអ៊ំអ៊ំមើលសេះមកបាទយុឆ្លើយបាទឲ្យទៅអូអត់ទេនោះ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 យុស្អាតណាស់ចាអរគុណច្រើនអរគុណច្រើនលោកយាយយុប្រែអង្គុមីងមើលណាសេះសមុទ្រណាសេះបាញ់ទឹកណាណាសេះបាញ់ទឹកណាតែប្រែអង្គុមីងមើលណាសេះបាញ់សេះបាញ់ទឹកបងម៉ាអូអីចឹងណាបងណាអូបងណាណាគេទៀតណាគេទៀតអ៊ីហេអ៊ីហេហើយណាគេទៀតមីងម៉ាមីហើយណាគេទៀតអត់ទូអូយណាគេទៀតអ៊ីណាវ៉ាស្គាល់អស់ហើយណាងហើយរាប់ឡើងតាមលេខរៀងបងណាបងណាមែនអឺយឺដល់ប៉ុណ្ណឹងមែនហ៎នៅកខកខកបរិយាតតចេះហ្នឹងណាឈុតទៅឆាប់ប៉ាប៉ាគាត់ចេះបងប្អូន A B C D នេះក៏រាប់មកញ៉ាត្រូវមនុស្សទាំងអស់នេះឥឡូវយូយូថាម្ដងទៀតមើលថាម្ដងទៀតអូដល់ណាមកនេះអូមសួរនេះណាគេនេះនេះណាគេនេះណានេះណាគេនេះណាគេនេះណាគេនេះអាយមយ៉ាសអត់ទៅជុំយ៉ាសគេមើលគេរំពូគេរំតាម
អូយរំតាមចំជាចំជាយូអាអូនប្រាប់អូនពូមីងមើលណាណាបងណាណាបងណាណាអូនបងអូនឲ្យមើលសេះបាញ់ទឹកណាណារាប់មករាប់មិនណាគេខ្លះណាគេហ៎នេះបងណាហើយស្គាល់ណាគេរាប់តាមរៀងទេបងប្អូនបងណាហើយបងណាហើយនេះអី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 ហេហើយអីហេហើយណាគេអីហេហើយនេះម៉ាមីហើយម៉ាមីហើយម៉ាមីហើយនេះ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 អំអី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 នេះនេះអំអីនេះនេះអំអីអំអីនេះអំអំអំអីតើប៉ាប្លេចឈ្មោះបាត់អីអំអីអំអីអំធូអំធូហើយណាគេចុងក្រោយទីអីណាចាំតាយុមួយចេះណាហើយអូនមើលអូនរាំវិញនេះជាប់អូនោះយុមួយអូយប៉ាប៉ាអុយអុយផ្លុំមួយផ្លុំមួយអុយអុយអូជីអីអេចូលចាប់ចាប់វិលបោវិលបោអាហ្នឹងអត់តែប៉ាប៉ាឈឺណានោះយុរាំអីគេនោះនោះយុធ្វើដៃហ៎មើលយុធ្វើដៃណាចាំមើលយុធ្វើដៃចាំមើលយុធ្វើដៃណាយុធ្វើដៃណាចំយាហើយយុធ្វើដៃណាน่นๆๆอยู่ถือไดจะมื้อจะมื้ออยู่ถือไดอ่ะจะมื้อน่นๆๆอยู่ถือไดแม่นโอ้คืออยู่ดักนูปุ๊ดดักนั้นจะมื้อจิจอกหั่นคืออยู่ดักนูจ้ะดักไอ้ตู้สับยิงเนาะให้กูดมากูดเกจะมื้ออยู่ถือไดคัดคอคือคัดคอโอ้จอกไดเอ้ยดมฉ่ำจอกไดดมฉ่ำเหี่ยมฉ่ำดมฉ่ำอุ่นดักออกมาป้าป้าพร้อมดักอยู่กับมือป้าไอ้ยังมันมาอ่ะนี่ไงๆบ่าวๆนี่มีมวยดอกคอนะทีนั้นไว้ฉบับมองไปอยู่สกอร์สกอร์ทั้งอ๊ะนั่นเอ้ยยัดดอกฉาบดักหมองดักหมองดักหมองดักจอมเอาเจดาเอาเจดาอ่ะบ่าๆเป๊ะโอเคอ่ะนั้นก็มีต้อมเป๊ะนะจ๊อกจ๊อกมาเก๊ะเป๊ะมานั่นตบมาให้ตบตีนมามาป๊าป๊าป๊ามาโอ้จิจิงจ๊อกเอ้ยจิงจ๊อกมามาอยู่ตีนมาเลงจ๊อกตรงนั้นตรงปะเปะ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 มือกูมือไอ้แกหาตักนู่มันมาไตรอ่ะมาไตรหาក្នុងตักนู่ตะอ้อยยุคือเสื้อสับมันยุคคนมาไตรหาក្នុងตักนู่นู่นู่กูนู่กูไตรหาตักมาปะปะเตะโอ้ยมาปะปะเตะแกดังให้ไปดันแกชงลาปะเปะหอยหาจัดหมองเตะปะเข้าจับมันยันหมองไว้นะโอ้โหไปเปะไปเปียป้าป้าไปเปียป้าป้าไปมันมาหาตักอยู่เนี่ยแล้วปีปีป้ามวยเนาะอยู่ติ้งป้าไปเช่นเกะเกะเกะตีเอามาป้าป้าเปียมาป้าป้าเปียป้าป้าเปียโอเคไหมแล้วกันโทรศัพท์กันไลน์กันไลน์โทรศัพท์กันไลน์โทรศัพท์ป้าเปะป้าเปะป้าหายก่อนหายป้าป้าเปะมาป้าป้าเปะมาป้าป้าเปะมาโอเคมาตนาวินทีนี่แกจิ้วก็ตีดาเลนะบ่งหายอยู่ๆหายอีอมอมป้าหวังป้าบาทป้าบาทน้องไหม
មកប៉ាប៉ាដាក់វិញប៉ាប៉ាដាក់នោះវិញអូខេដាក់ណាដាក់ឲ្យដកចេញណាមិនគេណាអូខេអាដាក់ឲ្យចេញមកដាក់ឲ្យដកចេញវិញមិនហូមខូចមកណាពូមីងយកនឹងខូចពូមីងយកនឹងខូចពូមីងតែតែយកពូមីងអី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 អត់មានភ្លេងរំចេញដែរដល់នេះដល់នេះលលិនណាដាក់អំពូលវិញមើលលិនដាក់ណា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 ប៉ាខាំចំងមួយសិនលើស្ងៀមប៉ាខាំចំងមួយមកខាំឡៃវិញខាំទុកនេះវិញនេះទុកទុកលៀងឡានពេលលៀងឡានបានគ្រប់ចំនួនគេហ្វ្រីឲ្យយើងអាយ៉ាចំណាញ់អូអូលោកយាយលោកយាយឈោនៅលើសាឡាងលោកយាយហាមលោកយាយអឺដងយាយឈីឡានធំលោកយាយឈីឡានធំសាឡាងលោកយាយឈីម៉ូតូលោកយាយឈីម៉ូតូនោះមានម៉ូតូហើយមានកង់អីស្អីអត់ស្គាល់នោះពាក់ទៅអីក្នុងឡានហ្នឹងទៅបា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 ទអត់ទៅបាទបាទវាមកអូខេមកបាទអាយយូកោយូកោអត់យូកោយូយូពេលដល់យូពេលមកដល់បាទបាទបាទអាយយូហើយអូពីមែនសិនហើយអូពីមែនអូពីមែនតើក្លេកម៉ែតខាងអត់ជាប់តែជាញ៉ាយញ៉ាយណាជួយញ៉ាយណាញ៉ាយញ៉ាយជួយញ៉ាយណាបបដៃបំពេញចេញមកដកទៅតង់ចេញមកតែយកទៅអង្គុយមួយអមអមតាប៉ាឡើងឡានសិនតាប៉ាឡើងឡានចេញតាប៉ាឡើងឡានសិនតាប៉ាយ៉ាយឡានសិនអង្គុយចាំសិនណាបបដៃតាប៉ារយ៉ាយឡានអូយកតំតេញមកមែនអូនតំតេញមកប៉ោងមែនម៉ាប៉ាប៉ាម៉ាម៉ាអូម៉ាប៉ាប៉ាម៉ាប៉ាប៉ាលេងអូម៉ាយកម៉ាប៉ាលេងហ៎ពាក់ពាក់ប៉ោងប៉ោងអូពាក់ឲ្យវិញប៉ោងមែនពាក់ប៉ោងប៉ោងយកអត់កន្លែងអត់ព្រមមើលសាឡាងណានោះព្រមមើលនោះគេគេនេះពីដើមពាក់ចឹងហ៎ចាំអង្គប្រាប់អូននោះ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 សាឡាងនោះអូអត់បានធូរអាយកតាមខ្លួនណាបងប៉ោបងទៀងទៀងយកជិះលេងបាប៉ាយកលេងThank you.
នេះអូសិននោះនោះឡានជីទេអូឡានជីសាឡាងនោះអូមកឡានជីសាឡាងនោះមកឡានទៀតអីឡានទៀតអីនោះនោះនោះគ្នាអត់ឃើញអត់អូឃើញទេតលមមឃើញទេអូនោះអត់ឃើញអត់អូឃើញឆោអត់ចាឃើញឆោឡើងផ្លែអើយគេយកគេអើយគេទៅអមមកយកគេប៉ាប៉ាញ៉ាំទឹកប៉ាប៉ាញ៉ាំទឹកប៉ាប៉ាតន់ស្រែកហងយកយកញ៉ាំមែនញ៉ាំយកញ៉ាំញ៉ាំអាយូញ៉ាំទឹកតិចតិចញ៉ាំគាត់ញ៉ាំតិចតិចចិត្តឆ្លក់អូអត់ស្មាត់ចឹងទេបាយចឹងទេបាច់បាច់ច្បាស់ចៃជួយបងបងជីកង់បងជីកង់ជីកង់ពីរនាក់ជីកង់ពីរនាក់អត់ចង់ឲ្យណានិយាយអីទេឲ្យលឺទេនិយាយភ្នាក់និយាយនេះនោះនិយាយបិចាប់បានចាប់បានពាក្យមិនល្អញ៉ាំនំផាច់ហ៎បងមិនជឿនំផាច់ឲ្យញ៉ាំហ្មងគូគោធំហ៎យុគនេះគោធំហ៎នេះនេះណាគោគោធំណាឃើញអត់យូរអត់ឃើញអត់ឃើញអត់បាយឈប់ហ្នឹងអត់បាយឈប់អត់បាយបាបចោលអត់ឈប់ប៉ាប៉ាឈ្មោះអីភ្លេចបាត់អីប៉ាឈ្មោះគីមលាក់អត់ភ្លេចអីអត់ភ្លេចអីក៏អត់ភ្លេចអីលាក់ដាក់ដាក់គេសើចមកចូលមកចូលមកចាំមកអូខេចុំមកណាចុំមកណាថាបាយទៅដែរថាមិនយូថាយទេមើលអាបត់ហ្នឹងយូថាLet's go តែលើលើអង្គុយសួរបួរកូនប៉ាប៉ាបើកបោយើងខុសច្បាប់ចរាចរណ៍អាចាប់អូខេចាប់កាអូនតាចាប់កាអូនមកអង្គុយនេះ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 ខុសច្បាប់ចរាចរណ៍មកអូមដាក់ដាក់ឡានធំមើលតិចទៀតណាដាក់ឡានធំធំមើលតិចទៀតអូមិញមិញមិញជុមើលមួយណាអូនវិញហ៎ចឹងទឹកប៉ាប៉ាអូនឯងអ្នកជាន់ខ្លួនឯងណាចឹងទឹកអ៊ំអ៊ំមកអ៊ំទុកឲ្យអូនណាអ៊ំទុកឲ្យអូនណាមើលនេះណានេះមើលតុក្កតាអូតុក្កតាចេះតុក្កតាទៅសួរថាកបាឈ្មោះអីតុក្កតាឡើងឆ្លាតមិនចេះឆ្លើយពីយូរអត់ចេះឆ្លើយទេតើឥឡូវប៉ឹងសិនណាបងប្អូនណាបាទបើកបោមានក្មេងមិនអីគឺអត់ត្រូវច្បាប់ចរាចរណ៍ទេអញ្ចឹងបិទសិនណាបងប្អូនឡាយបងប្អូនមើលលេងទស្សនាចាំទៅដល់នេះខ្ញុំឡាយមើលម្ដងទៀតណាបាយបាយ